លទ្ធផលជំរឿសជាតិកម្ពុជាការចាញ់អុយ23កាតាយុមិញ2ទល់នឹង1ហ្នឹងគឺមិនមែនអាក្រក់មើលពេកទេបងប្អូនផ្ទុយទៅវិញបាទនេះគឺជាការបង្ហាញឲ្យឃើញថាក្រុមរបស់លោកគូជីក៏មើលទៅមានលក្ខណៈល្អប្រសើរដែរបាទមានសួរបងប្អូនដែលគាំទ្រវិស័យកីឡាបាល់ទាត់នៅកម្ពុជាជាពិសេសបងប្អូនដែលកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់អំពីក្រុមជម្រើសជាតិកម្ពុជាដែលត្រៀមពានរង្វាន់ ASEAN Mitsubishi Electric Cup ដែលនឹងធ្វើឡើងនាខែធ្នូខាងមុខនេះហើយកុំភ្លេចតាមដានតាមរយៈ YouTube របស់ខ្ញុំ CT Sport បងប្អូនអាចដាក់រូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបងប្អូនបានតាមដាននៅលើ Page របស់ខ្ញុំខ្លះបងប្អូនតាមដាននៅលើ Spotify ក៏ដូចជាពេករបស់ខ្ញុំបាទឆន់តិតផងបាទយើងឃើញថាបើនិយាយពីការចាញ់បាទអុយ23កាតាដោយលទ្ធផល2ទល់1នេះកម្លៀតក្របបាល់ត្រឹមតែ1គ្រាប់ប៉ុណ្ណោះហើយបងប្អូនខ្លះអាចនិយាយអាចមានទស្សនៈខុសពីខ្ញុំបន្តិចថាយើងជំនឿជាតិទៅលេងចាញ់អុយ23នឹងមិនកើតបាទតែអុយ23នេះគឺមិនអុយ23កម្រិតតំបន់អាស៊ានឬក៏កម្រិតអុយ23កម្ពុជាអុយ23ឡាវឬក៏អុយ23នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ឬក៏អុយ23ណាមួយដូចជាម៉ាឡេស៊ីដូចថៃទេប៉ុន្តែកម្រិតគេគឺកម្រិតទ្វីបអាស៊ីបងប្អូនបាទអុយ23របស់គេខ្ញុំបញ្ជាក់ពីប្រវត្តិបន្តិចថាអុយ23កាតានេះគេបានក្រងជើងឯកកីឡាអាស៊ីឬក៏ព្រឹត្តិការណ៍កីឡាអាស៊ីហ្នឹង Asian Game ហ្នឹងបាទគឺកីឡានេះគឺលំដាប់ទ្វីបអាស៊ីតែម្ដងបាទគឺគេក្រងជើងឯកបានមេដាយមាសហ្នឹងគឺឆ្នាំ2006ហើយកម្រិតបាទអុយ23 ASEAN Cup បាទកម្រិតអុយ23 ASEAN Cup ហ្នឹងក៏គេបានលេខ3នៅឆ្នាំ2018កន្លងទៅដែរពូល6ឆ្នាំមុនបងប្អូនអាចសួរថាចាស់អុយ23មុននៃអុយ23នេះអាចនឹងខុសគ្នាបាទការពិតណាស់កីឡាករខុសគ្នាប៉ុន្តែការបណ្ដុះបណ្ដាលធនធានកីឡាករកម្រិតនៃយុវជនរបស់គេនឹងគឺជាកម្រិតយុវជនកម្រិតខ្ពស់មួយបាទបងប្អូនកាលឆ្នាំ2018ហ្នឹងគឺការឈ្នះបាទបានមេដាយសំរិទ្ធនៅក្នុងពានរង្វាន់ ASEAN Cup អុយ23ឬក៏អាយុក្រោម23ឆ្នាំហ្នឹងគេថាពីមុនថាមេដាយសំរិទ្ធប៉ុន្តែបច្ចុប្បន្នគេថាលេខ3បាទបានចំណាត់ថ្នាក់លេខ3ហ្នឹងគឺយកឈ្នះអុយ23កូរ៉េខាងត្បូង1ទល់នឹង0បាទនេះសបញ្ជាក់ឲ្យឃើញថាអុយ23កាតាមិនមែនសាមញ្ញពេកមិនមែនធម្មតាពេកដែលដូចដែលបងប្អូនបានឃើញហើយដូចដែលខ្ញុំគិតទេអានេះខាការគិតរបស់ខ្ញុំបងប្អូនអាចជំទាស់ទៅអ្វីដែលខ្ញុំនិយាយប៉ុន្តែខ្ញុំមានអំណះអំណាងថាអុយ23កាតានេះក្នុងវគ្គជម្រុះ ASEAN Cup ឆ្នាំ2024នេះបាទវគ្គចែកពូលណាគឺបានស្មើនឹងអូស្ត្រាលីបាទបានស្មើអុយ23អូស្ត្រាលីបានយកឈ្នះអុយ23ឥណ្ឌូនេស៊ី2ទល់នឹង0ហើយមួយទៀតឈ្នះអុយ23ហ្សូដានី2ទល់នឹង1បាទនេះគឺវគ្គជម្រុះនៅក្នុងពូលអញ្ចឹងនៅក្នុងពូលគេបាន7ពិន្ទុពេញឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយចាញ់ជប៉ុន4ទល់នឹង2នេះបើនិយាយពីអុយ23របស់កាតាឆ្នាំ2024នេះតែម្ដងបងប្អូនអញ្ចឹងយើងមើលអុយ23កម្រិតអូស្ត្រាលីយើងមើលអុយ23កម្រិតអីគេកម្រិតឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីអុយ23របស់គេកម្រិតរបស់គេគឺកម្រិតលេង World Cup បងប្អូនបាទអុយ20របស់គេគឺលេង World Cup អញ្ចឹងអុយ23និងអុយ20ហ្នឹងគឺក៏មិនខុសគ្នាប៉ុន្មានដែរសម្រាប់ឥណ្ឌូនេស៊ីអញ្ចឹងកម្រិតរបស់គេបច្ចុប្បន្នឥណ្ឌូនេស៊ីកម្រិត World Cup សូដានីសិតតែកម្រិតល្អល្អអូស្ត្រាលីសិតតែកម្រិត World Cup មានធំធំអញ្ចឹងគេលេងស្មើនឹងអូស្ត្រាលីលេងអីអញ្ចឹងគឺជារឿងមួយដែលល្អហើយ
បើនិយាយពីជំរឿសជាតិរបស់កតានេះពេលបច្ចុប្បន្ននេះយើងឃើញហើយបាទថ្មីថ្មីនេះក្រងជើងឯកបាទគេហៅថា Asian Cup កម្រិតក្រុមជំរឿសជាតិតែម្ដងបាទអញ្ចឹងមានន័យថាការអភិវឌ្ឍយុវជនរបស់កតាហ្នឹងគឺរឹងមាំហើយគេមានធនធានគេមានអីមក complete អេសហើយបងប្អូនឃើញបាទជំរឿសជាតិកតាបច្ចុប្បន្នហ្នឹងមុំនៅក្នុងអាស៊ីនេះគឺស៊ីរៀបហើយបើមិនស៊ីរៀបទេគឺមិនអាចឈ្នះរហូតដល់ពានរង្វាន់ប្រចាំទ្វីបអាស៊ីនឹងទេបាទនឹងហើយដែលខ្ញុំចង់រំលឹកជូនបងប្អូនថាមិនមែនសាមញ្ញពេកទេហើយអ្នកតតបញ្ចូលទីក្រុមកម្ពុជាឲ្យគូប្រេកម្ពុជានោះគឺកីឡាករមិនរតនៈនេះគ្រាន់តែការដាក់បង្ហាញនៅលើ live score ផ្សេងផ្សេងប៉ុន្តែមិនទាន់ដឹងថាអ្នកណាជាអ្នក assist អ្នកណាបញ្ជូនបាល់ឲ្យខ្ញុំនឹងសួរបាទកីឡាករនៅក្នុងក្រុមបន្តទៀតនឹងធ្វើបច្ចុប្បន្នភាពជូនបងប្អូនពេលក្រោយនេះគឺជាការត្រៀមខ្លួនរបស់គូប្រេកម្ពុជានៅកាតារយៈពេល5ថ្ងៃតាំងពីថ្ងៃទី12រហូតដល់ថ្ងៃទី17នេះថ្ងៃនេះជាថ្ងៃដែលត្រូវត្រឡប់មកវិញយើងនឹងជូនព័ត៌មានតាមក្រោយអ្វីដែលសំខាន់មិនមែនប៉ះតែអ៊ុយ23កាតារទេគឺមានប៉ះក្លឹបខ្លះទៀតដែលប្រកួតបិទទ្វារប្រកួតដើម្បីដកស្រង់បច្ចេកទេសតែលទ្ធផលយ៉ាងណានោះគឺមិនត្រូវបានជម្រាបទេហើយការប្រកួតបិទទ្វារការអីនេះដែលខ្ញុំបានជម្រាបជូនបងប្អូនកន្លងទៅហើយថាគឺជាការប្រកួតមួយដ៏ល្អដែរពីព្រោះការផ្លាស់ប្ដូរតាក់ទិចមួយចំនួនការលេងដូរទូនីតិកីឡាករការរៀបក្បួនឧទាហរណ៍ថារាល់ដងលោកកូជីខ្លួនទៅគឺគាត់ចូលចិត្តលេង442ខ្សែបំរើការពីកដាល2 442ដបល់សិចអញ្ចឹងទៅឡូវនេះគាត់លេងប៉ះនឹងម៉ាឡេស៊ីលើកដំបូងណែលើកដំបូងនៅថ្ងៃទី8ខែបាទខែធ្នូខាងមុខនេះថាគាត់អាចដូរតាក់ទិចនឹងដូរកីឡាករដូរទម្រង់លេងដូរអីគឺក្រុមផ្សេងៗគឺមើលមកកម្ពុជាគឺគេថាស្ងាត់ណាស់អត់ដឹងបាទអត់ដឹងថាតើកម្ពុជានឹងលេងរបៀបម៉េចលេងយ៉ាងណាហើយបើសិនជាបានឃើញកម្ពុជាលេងគឺលេងទល់នឹងក្រុមឆៃនីតៃប៉េលេងទល់នឹងហុងកុងអាហ្នឹងគឺជាវិធីចាស់ដែលកម្ពុជាលេងទេតាំងវិធីថ្មីដែលកម្ពុជាលេងអាចមានកុកមួយផ្សេងទៀតអាចមានបច្ចេកទេសមួយផ្សេងទៀតដែលកម្ពុជានឹងធ្វើឲ្យបានល្អបំផុតទល់នឹងម៉ាឡេស៊ីនេះអ្វីដែលខ្ញុំគិតហើយនឹងនិយាយតាមមើលឃើញអ្វីដែលខ្ញុំបានឃើញអញ្ចឹងតែណាបងប្អូនហើយកុំភ្លេចថ្ងៃទី8ខែធ្នូកម្ពុជាបើកឆាកទល់នឹងម៉ាឡេស៊ីហើយថ្ងៃទី11ទៅលេងនៅទឹកដីសិង្ហបុរីហើយថ្ងៃទី17មកលេងទឹកដីកម្ពុជាវិញគឺទទួលទីមលេសទេយ៉ាងកម្មវិធីប្រកួតទាំងអស់របស់កម្ពុជាគឺស្ថិតនៅពហុកីឡាឋានជាតិហើយថ្ងៃទី20ទៅលេងនៅទឹកដីបាទរបស់ជាថៃវិញបាទអញ្ចឹងគឺការប្រកួតបញ្ចប់ពូលរបស់យើងពូល A ហ្នឹងគឺថ្ងៃទី20ប៉ះនឹងក្រុមថៃព័ត៌មានក្រុមថៃខ្ញុំមិនទាន់បានជម្រាបជូនបងប្អូនប៉ុន្តែដោយឡែកទីមលេសទេម៉ាឡេស៊ីបាទសង្ហបុរីសិតតែបានជម្រាបជូនបងប្អូនខ្លះៗហើយនៅម៉ាឡេស៊ីនៅព័ត៌មានមួយទៀតតកតនឹងកីឡាករដែលចូលសញ្ជាតិនឹងជម្រាបជូនបងប្អូនបាទតាមក្រោយទៀតបន្ទាប់ពីវីដេអូនេះទៅគឺក្នុងខ្ញុំនឹងជម្រាបជូនបងប្អូនបាទអញ្ចឹងក្នុងវីដេអូនេះមានតែប៉ុណ្ណេះទេបងប្អូនបាទកុំភ្លេចតាមដានខ្ញុំដូចអ្វីដែលខ្ញុំប្រាប់បងប្អូនឡងទៅអញ្ចឹងបាទតាមរយៈ page របស់ខ្ញុំពីរមាន Spotify Fresh មានឆនតិតហើយនឹងYouTube របស់ខ្ញុំបាទ CT Sport បាទជំរាបលាជួបគ្នាវីដេអូក្រោយ